ការបែងចែកទ្រព្យសម្បត្តិជា4ចំណែកអញ្ចឹងការដែលយើងរកទ្រព្យសម្បត្តិបានយើងត្រូវចេះបែងចែកទ្រព្យសម្បត្តិជា4ចំណែកទី1ត្រូវទុកសម្រាប់ញ៉ាំខ្លួនពលគឺចិញ្ចឹមខ្លួនឯងមាតាបិតាកូនប្រពន្ធទាសកម្មករមិត្តភ័ក្តិឲ្យបានឆ្អែតឲ្យបានសុខដោយភោគទ្រព្យទាំងឡាយតាមលទ្ធភាពដែលអាចធ្វើទៅបានទី2ទុកសម្រាប់ការពារអន្តរាយដែលកើតអំពីភ្លើងទឹកជំនន់ស្ដាច់ឬលោកអ្នកមានអំណាចណាមួយណាឬក៏ដូចជាចោរឬក៏បុគ្គលដែលមិនជាទីស្រឡាញ់ណាទី3គឺចំណាយធ្វើពលី5យ៉ាងគឺញាតិពលីអតិថិពលីពពកបេតពលីនិងទេវតាពលីទី4ធ្វើទានបូជាដល់ពួកសាមណព្រាហ្មណ៍អ្នកកំសត់ទុគតស្មុំយាចោអតិពឹងចាស់ព្រឹទ្ធាចារ្យអ្នកដែលមានសីលគុណព្រមទាំងអ្នកទីតក្រអ្នកកំសត់ទុគតអតិពឹងស្មុំយាចោសមណៈព្រាមដូចអាភិបានលើកឡើងនឹងឯងអញ្ចឹងកាលដែលយើងរកទ្រព្យសម្បត្តិបានយើងត្រូវចេះបែងចែកទ្រព្យសម្បត្តិជា4ចំណែកនឹងឯងមួយទៀតព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាអញ្ចេះណាលោកសម្ដែងថាពេលដែលយើងរកបានទ្រព្យសម្បត្តិនឹងមកយើងត្រូវបែងចែកជា4គឺទី1គេហៅថាបុលបំណុលចាស់បលំណុលចាស់ហ្នឹងគឺចិញ្ចឹមមេដាបិតារបស់យើងណាអត់ទាន់គាត់មានជីវិតរស់នៅទី2បលំណុលថ្មីគឺចិញ្ចឹមកូនចៅប្រុសស្រីហ្នឹងហើយទី3គឺណាបោះចូលទៅក្នុងជ្រោះជ្រៅគឺមាត់របស់យើងយើងមានទំហំតូចប៉ុន្តែយើងហូបរាល់ថ្ងៃញាតិញោមមួយថ្ងៃ2ពេល3ពេលហូបហើយអត់ដឹងទៅណាទេស្អែកឡើងឃ្លានទៀតទៅ2ម៉ោងក្រោយឃ្លានទៀតឯងថ្ងៃ3ពេល4ពេល3ដង4ដងក៏មានដែរហ្នឹងហើយញាតិញោមជម្រាបតែជ្រោះជ្រៅនឹងគឺបោះចូលក្នុងមាត់យើងនឹងបញ្ចូលតាមមាត់ចេញតាមបាតចឹងទៅអត់ចេះឆ្អែតទេអត់ចេះណាយទៀតរឿងហូបចុកបើអ្នកណាណាយគឺចិត្តដល់ថ្ងៃទៅហើយតណាយបាយចប់គ្មានពីណាណាយបាយទេលើលោកនេះតណាយបាយចិត្តងប់ហើយញោមនឹងទី3ហើយទី4គឺលោកហៅថាណាកប់ទុកក្នុងផែនដីណាគឺហៅថាបញ្ញនិធិជាកំណប់បុណ្យជញ្ជូនទ្រពចេញតាមមានតាមបានតាមលទ្ធភាពដែលអាចធ្វើទៅបានធ្វើបុណ្យសុំទានរក្សាសិលឲ្យទានដល់អ្នកកំសត់ទុគ្រគុតស្មុំយាចោសមណៈព្រាហ្មណ៍នឹងក្នុងពុទ្ធសាសនាលោកឲ្យបែងចែកទ្រព្យសម្បត្តិជា4ប្រការនឹង4ចំណែកនឹងឯងសូមអរប្រគុណនិងសូមអរគុណ